បាទជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទថ្ងៃនេះព័ត៌មានថ្មីថ្មីបានអាប់ដេតមកទៀតហើយតកតងបញ្ហារឿងយន្តហោះដែលធ្លាក់ហ្នឹងហើយយន្តហោះដែលធ្លាក់អស់រយៈកាលស្វែងរកហ្នឹងប្រហែលជា12 13ថ្ងៃហើយហ្នឹងហើយប៉ុន្តែព័ត៌មានថ្មីបានបញ្ជាក់ថាកន្លែងដែលកំពុងរកហ្នឹងគឺឃើញហើយណាឃើញទីតាំងដែលធ្លាក់ហើយទីតាំងដែលធ្លាក់ហ្នឹងប៉ុន្តែគ្រាន់ថាយើងចូលទៅមិនទាន់បានហ្នឹងហើយតម្រុយហ្នឹងប្រាប់ថាកន្លែងដែលធ្លាក់ហ្នឹងគឺឲ្យដឹងហើយហ្នឹងហើយណាមួយមានផ្កាយរំលងពីវៀតណាមហើយនិងពីថៃបានបាញ់សញ្ញាប្រាប់ទីតាំងដែលធ្លាក់ហ្នឹងហើយកងកម្លាំងក៏ពុះតែស្វាស្វែងយ៉ាងសស័កសស្រាំនៅកន្លែងដែលរហ្នឹងហើយពុកម៉ែបងប្អូនបានជ្រាបហើយធម្មតាព្រៃវាក្រាស់ហើយភ្នំវាខ្ពស់វាមានជ្រោះផងព្រៃវាក្រាស់ផងអញ្ចឹងទេកន្លែងដែលតរហ្នឹងគឺវាពិបាកបន្តិចហ្នឹងហើយណាមួយតកតងរឿងអាកាសធាតុអាកាសធាតុហ្នឹងវាមិនសូវអំណោយផលភ្លៀងហ្នឹងក៏ធ្លាក់ច្រើនហើយអាប់ជាសេះនៅកន្លែងភ្នំខ្មោចនឹងល្បីថាជាកន្លែងស័ក្តិសិទ្ធិផងវាពោពេញទៅដោយព្រៃឈើក្រាស់ក្រាស់ហើយនឹងសត្វសាហាវនឹងហើយហើយវាពិបាកហ្នឹងគឺវាមានជ្រោះពុកម៉ែបងប្អូនជ្រោះជ្រោះហើយមានចលងដងអូព្រៃក្រាស់ក្រាស់មើលគ្នាអត់ឃើញទេនឹងហើយហើយតើតោងបញ្ហាហ្នឹងប្រអងចិនមនីក៏មានសង្ឃដីកាថានឹងមិនប្រមាណថ្ងៃទៀតទេព្រះអង្គមានសង្ឃដីកាថានឹងរកឃើញឥឡូវរកឃើញមែនហ្នឹងហើយរកឃើញមែនហើយព្រះអង្គក៏មានការលើកទឹកចិត្តទៅដល់ក្រសួងពាក់ព័ន្ធទាំងឡាយតែបានលះបង់នៅកម្លាំងកាយកម្លាំងចិត្តទៅតាមអង្គភាពនានាដែលបានខំស្វះស្វែងរកអស់រយៈពេលជាងមួយអាទិត្យហ្នឹងហើយជាងមួយអាទិត្យហើយក៏ដឹងនៅលទ្ធផលឬក៏ទីតាំងកន្លែងដែលធ្លាក់ហ្នឹងពុកម៉ែបងប្អូនបានជ្រាបហើយកន្លែងដែលធ្លាក់ហ្នឹងយើងដឹងស្រាប់ហើយធម្មតាតើមានភ្នំគឺមានព្រៃហើយហើយព្រៃក្រាស់ក្រាស់ហ្នឹងគឺយើងមិនងាយចូលទេហ្នឹងហើយចឹងទៅក្រុមការងារខំពុះពៀណាខំពុះពៀទាំងយប់ទាំងថ្ងៃហ្នឹងហើយដើម្បីស្វះស្វែងរកនៅកន្លែងដែលឧទ្ធម្ភាគចៈឬក៏យន្តហោះដែលបានធ្លាក់នៅក្នុងព្រៃជ្រៅហ្នឹងនៅក្នុងព្រៃជ្រៅហ្នឹងបាទគឺទីតាំងរដ្ឋបាលខ្មោចហ្នឹងអញ្ចឹងទេគ្រូទាំងឡាយទាំងពួងហ្នឹងក៏បានធ្វើឧបកិច្ចឬក៏ពិធីបួងសួងទៅតាមអបិយជំនឿផ្សេងផ្សេងហ្នឹងក៏សុំឲ្យលោកជួយបើកផ្លូវបង្ហាញផ្លូវជួយប្រាប់នៅទីតាំងអញ្ចឹងណាហ្នឹងដើម្បីឲ្យឆាប់រកឃើញអ្វីក៏ដោយវាត្រូវតែប្រសំគ្នាហើយពាក្យចាស់ចរន្តនិយាយថាអាគមសមយុណាអាគមសមយុហ្នឹងហើយយើងក៏មានធ្វើកិច្ចក្រុងពលីតិចតួចឹងទៅដើម្បីឲ្យម្ចាស់ភ្នំម្ចាស់ព្រៃប្រក្សាគេមានម្ចាស់គេម្ចាស់ថែរក្សានៅទីតាំងហ្នឹងហ្នឹងលោកជួយបង្ហាញផ្លូវជួយបើកផ្លូវឬក៏មានតបអីស្័យមនីអញ្ចឹងតថារសានៅព្រៃភ្នំហ្នឹងធម្មតាស្រុកខ្មែរព្រៃភ្នំតែងតែមានសច្ចំបង្បត់មនុស្សត្រង់គេនៅថែរសាហ្នឹងដោយព្រះអង្គបានប្រាប់ពីខាងដើម